សួស្តីបងប្អូនអ្នកទាំងអស់គ្នាយើងជួបគ្នាជាបន្តនៅក្នុង Channel បរៀនភាសាចិនរបស់យើងដែលមានឈ្មោះថា Heng Chan វាសនាសម្រាប់វីដេអូនៅថ្ងៃនេះគឺយើងមករៀនអំពីមេរៀនសន្ទនាបន្តដែលទៅនឹងមេរៀនទី6មេរៀនទី6ជាភាសាចិនគឺយើងអានថាទីលាវខទីលាវខហើយមេរៀនទី6នេះមានចំណងជើងថា Water 生日 Water 生日生日គឺមានន័យថាថ្ងៃកំណើតតមានន័យថារបស់វ៉បានន័យថាខ្ញុំដូច្នេះមេរៀនទី6ជាភាសាចិនគឺយើងអានថា water 生日ហើយយើងបកប្រែជាភាសាខ្មែរគឺមានន័យថាថ្ងៃកំណើតរបស់ខ្ញុំឃើញចឹងចង់ថាតើថ្ងៃកំណើតរបស់ខ្ញុំនេះមាននៅ clear ក៏ដូចជាការសន្ទនាយ៉ាងដូចនៅ class នោះយើងចូលមើលខ្លឹមសារក៏ដូចជា clear ទី1នៃមេរៀនទី6របស់យើងទាំងអស់គ្នាតែម្ដងអូខេ clear ទី1តាវិនអូខេតាវិនគាត់បាននិយាយថា water 生日快到了来我家吃蛋糕好不好？我的生日快到了，来我家吃蛋糕好不好？OK，我的生日ก็บานในท่าทั้งไงกับนาวตะบอกขยม OK จีจุดนอนเชิงในบริเวณที่ประมวยบ่อยืงสำหรับบริเวณสันสันในทั้งไงนี่ OK พิธาค่อยบานในท่าชับหรือก็ต่อฮะหายค่อยเต้าบานในท่าជិតវិញបានន័យថាជាសកម្មភាពឬមួយក៏ជាពេលវេលាណាមួយដែលខិតជិតចូលមកដល់អូខេគឺយើងប្រើពាក្យថា快到快到了បានន័យថាជិតមកដល់ហើយអូខេអញ្ចឹង我的生日快到了បានន័យថាថ្ងៃកំណើតរបស់ខ្ញុំជិតមកដល់ហើយ来我家吃蛋糕អូខេពាក្យថា来បានន័យថាមកហើយ我បានន័យថាខ្ញុំ家បានន័យថាផ្ទះ来我家បានន័យថាមកផ្ទះរបស់ខ្ញុំឈឺបានន័យថាញ៉ាំតាន់កោបានន័យថានំខេកខេឈឺតាន់កោគឺមានន័យថាញ៉ាំនំខេកអញ្ចឹង来我家吃蛋糕បានន័យថាមកផ្ទះរបស់ខ្ញុំញ៉ាំនំខេក好不好ខេជា clear សំណួរមួយដែលយើងសួរយោបល់ទៅដៃគូសន្ទនារបស់យើងថាតើល្អឬអត់ឬមួយក៏តើបានឬទេខេពាក្យថា how បានន័យថាល្អពុបានន័យថាមិនឬក៏អត់ how បានន័យថាល្អអញ្ចឹង how ពោះ how បានន័យថាល្អឬទេឬមួយក៏មានន័យម្យ៉ាងទៀតថាបានឬទេឃើញអញ្ចឹងតា one clear ទី1នេះគាត់និយាយថា我的生日快到了来我家吃蛋糕好不好អូខេតែយើងបកប្រែថាថ្ងៃកំណើតរបស់ខ្ញុំជិតដល់ហើយមកផ្ទះរបស់ខ្ញុំញ៉ាំនំខេកតើល្អទេអូខេយើងចូលមើលតួអង្គទី2របស់យើងថាតើគាត់និយាយអ្វីខ្លះឯតួអង្គទី2គឺ xin mei ឯស៊ីនមៃគាត់និយាយថា好你的生日是几月几号你的生日是几月几号ឯពាក្យថា好បានន័យថាល្អក៏ប៉ុន្តែនៅពេលដែលយើងឆ្លើយតបទៅនឹងសំណួរថា好不好គឺយើងអាចបកប្រែថាបានឬក៏ OK 你的生日បានន័យថាថ្ងៃកំណើតរបស់អ្នកឯថ្ងៃកំណើតរបស់អ្នក是បានន័យថាគឺជា几月តើខែប៉ុន្មានឬក៏ខែអ្វីជីហោថ្ងៃទីប៉ុន្មានឃើញអញ្ចឹងការបកប្រែទាំងស្ទងរបស់យើងគឺស៊ីនមៃបានតើតើថ្ងៃណាខែណាជាថ្ងៃកំណើតរបស់អ្នកឃើញថ្ងៃណាខែណាជីយឺជីហោសំដៅទៅលើខែអ្វីថ្ងៃទីប៉ុន្មានជាថ្ងៃកំណើតរបស់អ្នកអញ្ចឹងជាភាសាចិនគឺយើងនិយាយថា你的生日是几月几号ហេតើថ្ងៃណាខែណាជាថ្ងៃកំណើតរបស់អ្នកអូខេបងប្អូនយើងចូលមើល clear ទី3ដែលជា clear បន្តនៅក្នុងមេរៀនរបស់យើងអូខេតើ one គាត់និយាយថា
我的生日是11月28号，你呢？我的生日是11月28号，你呢？哎，我的生日，我那天他干嘛了嘛？很阳，good。11月，我那天开了么？28号，我那天他地么拍本杯？你呢？我那天祝你 win。OK，จังการบอกลายแต่งสองว่าเยอะคือดาวินថ្ងៃទី28ខែវិច្ឆិកាខេគឺទៅនឹងខែទី11ជាថ្ងៃកំណើតរបស់ខ្ញុំចុះអ្នកវិញនីណាខេចុះអ្នកវិញជាភាសាចិនគឺយើងអានថា我的生日是11月28号你呢ខេថ្ងៃទី28ខែវិច្ឆិកាជាថ្ងៃកំណើតរបស់ខ្ញុំចុះអ្នកវិញខេអញ្ចឹងស៊ីនមៃគាត់និយាយបន្តទៀតហើយថា我的生日是九月30号，你喜欢什么礼物？我的生日是9月30号，你喜欢什么礼物？OK，我的生日在干嘛的吧？要是把那天过节，九月开不完，OK，30号在第30，OK，你把那天呢喜欢把那天做着什么？把那天啊喂的个大喂礼物，把那天搞到。អញ្ចឹងការបកប្រែទាំងស្រុងរបស់យើងគឺថ្ងៃ30ខែកញ្ញាខែទៅនឹងខែ9ជាថ្ងៃកំណើតរបស់ខ្ញុំតើអ្នកចូលចិត្តកាដូអ្វីភាសាចិនគឺយើងនិយាយថា我的生日是9月30号你喜欢什么礼物？OK យើងចូលមើល clear បន្ទាប់ដែរតើវិញគាត់និយាយបន្តថា我喜欢玩具和漫画书。我喜欢玩具和漫画书。OK，我ខ្ញុំ喜欢ចូលចិត្ត。OK，ពេលនេះយើងបានជួបច្រើននៅក្នុងមេរៀនរបស់យើង玩具បានន័យថាប្រដាប់សម្រាប់ក្មេងលេងហើយជាភាសាអង់គ្លេសគេយើងហៅថា toy ហើបានន័យថានឹងគេជាឈ្នាប់ភ្ជាប់ពីពាក្យមួយទៅពាក្យមួយនៅក្នុងឃ្លារបស់យើង漫画书បានន័យថាសៀវភៅកំប្លែងឬក៏សៀវភៅថ្លុកជាសៀវភៅដែលអានឲ្យយើងបង្កើននៅសំណោចហើយអញ្ចឹងការបកប្រែទាំងសងរបស់យើងគឺ Darwin ខ្ញុំចូលចិត្តប្រដាប់ក្មេងលេងនិងសៀវភៅថ្លុកជាភាសាចិនគឺយើងអានថា我喜欢玩具和漫画书。OK យើងចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីការបង្កើតប្រយោគវិញម្ដងនៅក្នុងចំណុចនេះខ្ញុំបានដកស្រង់នៅពាក្យភាសាចិនចំនួន2 OK ពាក្យទី1គឺ li u ហើយពាក្យទី2គឺ sang ri ដើម្បីបង្កើតនៅប្រយោគថ្មីពីរទៀតបង្ហាញដល់អ្នកនេះជាបន្តកុំឲ្យខាតពេលយូរយើងចូលមកមើលប្រយោគទី1របស់អ្នកដែលត្រូវបានបង្កើតឡើងដោយប្រើពាក្យថា li u OK clear ទាំងស្រុងរបស់យើងគឺ你要送他什么礼物？Okay, 你要送他什么礼物？Okay, 你有哪个白他呢？要不白他，那个如果装，okay, 送把那他，然后如果煮他把那他，煎凉，okay, 就把它备。哎，我讲那配出来呢？Okay, 什么把那他啊喂，礼物把那他加多。反正你要送他什么礼物？Okay, 加不白等送把钱去。តើអ្នកចង់ជូនកាដូអ្វីដល់នាងឃើញជា clear ទី1នៅក្នុងការរៀនបង្កើតប្រយោគរបស់យើងយើងចូលមើល clear ទី2ដែលត្រូវបានបង្កើតឡើងនៅប្រើពាក្យថា生日ហើយ clear ទាំងសងរបស់យើងគឺ你的生日在哪里过你的生日在哪里过 OK 你的生日យើងដឹងហើយបើប្រែថាថ្ងៃកំណើតរបស់អ្នក
ចៃណាលីបានន័យថានៅឯណាគេគក់នៃដើមមកវាបានន័យថាឆ្លងគេឬក៏យើងប្រើពាក្យគក់នេះជាមួយនឹងសឹងយឺដែលយើងអានថាគក់សឹងយឺបានន័យថាធ្វើគូកំណើតវិញអញ្ចឹងឃ្លាទី2របស់យើងដែលយើងនិយាយឬក៏យើងអានថានីតើសឹងយឺចៃណាលីគក់ហើយយើងបកប្រែទាំងស្រុងថាតើអ្នកធ្វើគូកំណើតនៅទីណាអូខេបងប្អូនយើងចូលដល់ចំណុចចុងក្រោយរបស់យើងវិញណោះគឺយើងមករៀនអំពីការសរសេរអក្សរហើយនៅក្នុងចំណុចនេះខ្ញុំបានដកស្រង់នៅពាក្យភាសាចិនចំនួន3ដើម្បីលើកយកមកបង្ហាញអ្នកបងប្អូនអំពីគំនូសនៃការសរសេរអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកមើលគំនូសជាក់ស្ដែងតែម្ដងអរគុណច្រើនអ្នកនរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់យើងជួបគ្នាជាបន្តនៅក្នុងមេរៀនទី7